សំជួនទីក្រុងនៃរឿងនីតិញ្ញាណមានកុមារីតូចម្នាក់រស់នៅក្នុងទីក្រុងដ៏ធំមួយនឹងមានភៀមមុំីញឹកជាងគេលើពិភពលោកនាងចូលចិត្តស្ដាប់រឿងនីតិញ្ញាណណាប៉ុន្តែអ្នកដែលនាងស្គាល់ទាំងអស់សុទ្ធតែគ្មានពេលនិយាយរឿងនីតិញ្ញាណប្រាប់នាងទេម្ដាយនាងប្រាប់នាងថាម៉ាក់កើបញ្ចប់ភារកិច្ចរបស់ម៉ាក់សិនតានាងប្រាប់នាងថាប៉ាវលអានកសាទេ បងប្រុសរបស់នាងប្រាប់នាងថាតាឯងមិនເຄີញបងកំពូលលេងកីឡាទេអ្នកចិត្តខាងរបស់នាងប្រាប់នាងថាខ្ញុំត្រូវទៅផ្សារទិញអីវ៉ាន់ហើយគ្រូរបស់នាងនិយាយថាដំបូងយើងធ្វើប្រមាណវិធីបុកសិនអ្នកទាំងអស់គ្នាឬវល់ខ្លាំងណាស់ហើយពួកគាត់មានពេលអានរឿងនិទានថ្មីៗទេ ពួកគាត់តែងតែហត់នឿយហើយទុញទ្រាន់ពួកគាត់ប្រកបជាគ្មានពេលសម្រាប់ការនិទានរឿងទេថ្ងៃមួយ DD បានទៅសាលារៀនរបស់ក្មេងស្រីនោះ DD មិនមែនជាគ្រូបង្រៀនទេនាងក៏មិនមែនជាកូនសិស្សដែរនាងចាស់ជាងសិស្សសាលាទាំងអស់ប៉ុន្តែក្មេងជាងអ្នកគ្រូលោកគ្រូនាងមានកៅផ្នែកស្រទន់ក្នុងสนามញើមដ៏ស្រស់ នាងជាមិត្តភ័ក្តិរបស់ក្មេងៗនិងលោកគ្រូអ្នកគ្រូទាំងអស់កូមារីតូចនោះឆ្ងល់ថាតើ DD អាចនិយាយរឿងបានទេនាងដាស់សម្ដៅទៅរក DD ដោយភាពអៀនហើយសួរ DD ថាតើបងស្រីមានពេលទំ නේ បន្តិចទេតើបងអាចនិយាយរឿងឲ្យខ្ញុំស្ដាប់បានទេ DD មើលទៅកូមារីតូចដោយភាពមឹងមាត់ហើយតបថាចាស់អូន ចាំបងនិទានរឿងមួយឲ្អូនស្ដាប់តើអូនចង់ស្ដាប់រឿងអ្វីដែរកូមារីទូចនោះក៏បើកភ្នែកធំពពពេញដោយការទន្ទឹងរង់ចាំតើបងអាចនិទានរឿងស្អិតតើឲ្យខ្ញុំស្ដាប់បានទេດີៗអង្គុយលើរៀនហារបស់សាឡាហើយនាងចាប់ផ្ដើមនិទានរឿងឲ្យកូមារីទូចនោះអំពីកូនតោមួយដែលបានវង្វេងបាត់នៅក្នុងព្រៃចំណែកឯកូមារីទូចវិញអង្គុយស្ដាប់យ៉ាងស្ងៀមស្ងាត់ ព្រឹងដែល DD និទានប្រាប់កុមារីតូចហាក់ដូចជាពិតណាស់រហូតដល់នាងអាចស្រមៃថាមានខ្ចូលបោកបាស់នឹងមេឆើនៅក្នុងព្រៃនោះឬសំលេងស្មៅដែលបក់ចុះឡើងចុះឡើងនឹងឃើញរោមដល់ទុនល្មើរបស់គោលតោមួយក្បាលនោះផងដែរមតិៈរបស់កុមារីតូចដែលកំពុងលេងចិត្តនោះនាំគ្នាមកស្ដាប់ថាតា DD កំពុងនិយាយអំពីអ្វីបន្តិចក្រោយមក main ទាំងអស់ជក់ចិត្តដឹកអារម្មណ៍ស្ដាប់រឿងនិទានរបស់ DD ដែរមិនយូរប៉ុន្មានមិត្តរួមថ្នាក់ទាំងអស់របស់កុមារីតូចក៏ចូលមកអង្គុយជារង្វង់នៅជុំវិញកុមារីតូចនិង DD ពួកគេស្ដាប់បណ្ដាលស្រមើស្រមៃបណ្ដាលនិងเตรียมតាចង់ស្ដាប់រឿងបន្តទៀតកុមារីតូចមើលភ័ក្រផ្សេងទៀតនិងអ្នកគ្រូលោកគ្រូបានដឹងថា DD ពិតជាដឹងរឿងនិទានច្រើនណាស់ និងអាចនិយាយរឿងអំពីសត្វស្វានិងបាក់សៃអំពីសត្វឆកែដកកាយសាហាវនិងសត្វជាមាចិតអក្រក់អំពីសត្វត្រីក្នុងទន្លេដកខៀវស្រងាត់និងសមុទ្រដកជ្រៅអំពីភ្នំដកខ្ពស់និងជ្រលងភ្នំបៃតងស្រស់អំពីកុមាររស់នៅក្នុងទីក្រុងធំធំនិងកុមារក្នុងភូមិតូចៗអំពីដំណើរផ្សងព្រេងនិងរឿងដកអាតកំបាំង អម្ពីព្រះមហាក្សត្រដ៏សង្ហានឹងម្ចាស់ក្សត្រីដ៏គូអោយស្រឡាញ់អម្ពីអ្វីដែលយើងគូធ្វើនៅពេលយើងខ្លាចនឹងអ្វីដែលយើងគូធ្វើនៅពេលយើងមិនសប្បាយចិត្តអម្ពីគំណប់ដែលបានបាត់ក្នុងការសម្ងាត់ដ៏អស្ចារ្យក្រុមទាំងរឿងជាច្រើនផ្សេងទៀតផង គំរូតនឹងមិត្តរបស់នាងអង្គុយស្ដាប់ឌីឌីមានទីនរឿងរ៉ាវថ្ងៃសិស្សដែលរៀនថ្នាក់ផ្សេងក៏មកស្ដាប់ឌីឌីដែរលោកគ្រូអ្នកគ្រូនៅក្នុងសាឡាក៏ចូលរួមដែរសិស្សមកពីសាឡាជិតជិតនោះក៏មកដែរក្មេងៗមិនបានរៀននៅសាឡាក៏មកក្មេងដែរឈប់រៀនហើយក៏មកក្មេងតូចមិនទាន់ដល់អាយុចូលរៀនក៏មកដែរអ្នកខ្លះអង្គុយស្ដាប់អ្នកខ្លះឈូស្ដាប់ក្មេងៗតូចៗគេងកាប់ហើយយកដៃទ្រចង្កាសស្ដាប់ នៅពេលពួកគេស្ដាប់រឿងនីតិញ្ញាណពួកគេក៏រៀនចេះនីតិញ្ញាណរឿងឲ្យគ្ញេះស្ដាប់ទៅវិញទៅមកដែរពួកគេបានរៀនពីការបង្កើតរឿងនីតិញ្ញាណការបញ្ចុះគុណិតចូលក្នុងសាច់រឿងការកែចៃសាច់រឿងរបៀបក្នុងការនីតិញ្ញាណសាច់រឿងរបស់ពួកគេអស្ចារដូចជាខ្លែងដែលកំពុងហោះហើរនៅលើមេឃលើពីនេះទៅទៀតពួកគេបានរៀនពីវិធីសាស្ត្រដែលធ្វើឲ្យអ្នកស្ដាប់របស់ពួកគេមិនព្រិចភ្នែកមិនហ៊ានគំរាម ហើយស្តាប់ស្លងអារម្មណ៍រហូតដល់ភាកបញ្ចប់នៃសាច់រឿងក្រោយមកដោយសារតែមាន DD Kumarituj និងក្មេងៗដកទេទៀតរឿងនីតិញ្ញាណត្រូវបានគេនីតិញ្ញាណគ្នាទូទាំងទីក្រុងមនុស្សជាច្រើនចាប់ផ្ដើមនិយាយនិងស្តាប់រឿងនីតិញ្ញាណស្រីស្រីជាម្ដាយឈប់ធ្វើការងារបុរសជាឪពុកឈប់អានក газе តចំណាយឯអ្នកចិត្តខាងឈប់ទៅផ្សារ ពួកគេចាប់ផ្ដើមនិយាយពីរឿងនីតិរ៍បងប្រុសធំធំឈប់លេងកីឡាប្អូនស្រីតូចតូចឈប់លេងលោតអន្ទាក់ពួកគេចាប់ផ្ដើមស្ដាប់រឿងនីតិរ៍អ្នកលួចបន្លាយឈប់លួចបន្លាយអ្នកដឹកទឹកដោះគោឈប់ដឹកទឹកដោះគោអ្នកលួចគ្រឿងទេសក៏ទុកគ្រឿងទេសចោលពួកគេទាំងនោះចាប់ផ្ដើមស្ដាប់រឿងនីតិរ៍របស់គ្នាទៅវិញទៅមក អ្នកបើកឡានក្រុងទុកឡានក្រុងចោលរួចមកស្ដាប់រឿងនីតិញ្ញាណអ្នកឆែកសម្បុតនៅលើឡានក្រុងវិញគាត់ផ្លេចការបោកដាក់សម្បុតនឹងលួយរបស់គាត់នៅលើឡានក្រុងព្រោះគាត់ប្រញាប់ទៅនីតិញ្ញាណរឿងប្រាប់អ្នកដំណើររបស់គាត់ប្រទេសភ្លើងឈប់ដំណើរការនៅក្នុងទីក្រុងព្រោះអ្នកបើកបោជប់រវល់នឹងរឿងនីតិញ្ញាណការខ្សែឈប់របស់គុំអាគីបផ្សេងផ្សេងត្រូវបានឈប់សាំងសងចំណាយឯខាត់បាននេនីត្រូវបានឈប់របស់ខ្សែ ព្រះចនីឋានឈប់បំរើភ្នៀវអ្នកនេសាទក៏ឈប់ចេញទៅរកត្រីមនុស្សម្នាលឡើងចង់ធ្វើកិច្ចការអ្វីទៀតហើយព្រោះពួកគេរវល់តែនិទានរឿងនិងស្ដាប់រឿងនិទានអ្នករត់សម្បត្តិឈប់ចែកសម្បត្តិព្រោះពួកគេជាប់រវល់នឹងរឿងនិទានប៉ូលីសបានអង្គុយនៅចំកណ្ដាលផ្លូវក្នុងទីក្រុងដើម្បីនិទានរឿងប្រាប់អ្នកដំណើរស្ថានីយ៍ទូរទស្សន៍ទាំងអស់ត្រូវបတ်ព្រោះមនុស្សម្នាលវល់ស្ដាប់រឿងនិទាន ទីក្រុងទាំងមូលលែងមានសកម្មភាពលោកអភិបាលក្រុងបានរំជើបរំជួល។តើយើងគួរធ្វើអ្វីឥឡូវនេះ?គាត់និយាយទៅកាន់ក្រុមប្រឹក្សាក្រុងខណៈគាត់ដើរចុះឡើងពេញបន្ទប់ដ៏ធំនោះក្នុងភូមិគ្រឹះរបស់គាត់នាមតសម្បត្តិគ្មាននរណាម្នាក់ធ្វើការឲ្យគ្មានអ្វីដំណើរការនៅក្នុងទីក្រុងនោះទេ។ក្រុមប្រឹក្សាក្រុងធ្វើការយ៉ាងស្រាក់ស្រាមរៀបចំគម្រោងនិងយុទ្ធសាស្ត្រតែគ្មានវិធីណាមានប្រសិទ្ធភាពឡើយ។ គ្មាននរណាម្នាក់ស្ដាប់ឡើយចុងក្រោយ DD និងក្មេងស្រីនោះត្រូវបានក៏ហៅទៅភូមិក្រឹសរបស់លោកអភិបាលក្រុងនៅមាត់សមុទ្រក្រុងព្រះសាក្រុងត្រូវបានគេរាយការថា DD និងក្មេងស្រីនេះបានធ្វើឲ្យទីក្រុងទាំងមូលលែងមានដំណើរការដោយសាររឿងនីតិញ្ញាណដ៏ច្រើនលឺល្បី គុមារីទូចនោះមើលទៅទូចណាស់នៅក្នុងបន្ទប់ដ៏ធំនឹងតែមានពីដានខ្ពស់ៗនិងសើថំៗនាងកាន់ដៃ DD យ៉ាងណែន DD ក៏មើលទៅមានរឿងទូចដែរនៅពេលដែលលោកលោកស្រីនៃក្រុមប្រឹក្សាក្រុងជលជំនាញនាងគ្មាននរណាម្នាក់ញញឹមទេគ្រប់គ្នាមានទឹកមុខក្រញៅនិងខឹងសម្បារជាខ្លាំងរឿងនីតិញ្ញាណទាំងអស់នេះបានធ្វើឲ្យទីក្រុងទាំងមូលលែងមានដំណើរការនិងគ្មានសកម្មភាពអ្វីទាំងអស់ យើងត្រូវដោះស្រាយបញ្ហានេះយ៉ាងណាលោកចៅវៃក្រុងសួរដោយសម្លេងលឺឮក្នុងបន្ទប់មានសភាពស្ងប់ស្ងាត់លើតែសូរល្អ្វីល្អ្វីនៃរឿងនីតិញ្ញាណរបស់អ្នកខែស៊ូនរបស់លោកអភិបាលក្រុងនីតិញ្ញាណប្រាប់តើអង្គរៈរបស់លោកកូមារីតូចចាប់ដៃឌីឌីយ៉ាងណែនឌីឌីសម្លឹងមើលទៅមុខលោកអភិបាលក្រុងងៀងនិយាយច្បាស់ច្បាស់ដោយសម្លេងលំមំថា សូមឲ្យអ្នកគ្រប់គ្នាបានស្ដាប់នឹងនិទានរឿងមួយនេះពេប្រឹកនិងមួយទៀតនីពេលងាចធ្វើដូចនេះគ្រប់គ្នាຮູ້នៅគ្រប់ទីកន្លែងបានស្ដាប់នឹងនិទានរឿងជារៀងរហូតទៅហើយពួកគេក៏អាចត្រឡប់ទៅធ្វើការដោយសប្បាយមួយដងបានទៀតគុណណិតនេះល្អណាស់លោកចៅវាយក្រុងបានលើឡើង ក្រុងប្រក្សាក្រុងតេយដៃអបអសាតបុរៈនិងស្រ្តីដែលមានមេធាត់ទាំងនោះចាប់ដើមញាមឡើងវិញក្មីស្រីទូចក៏ចាប់ដៃឌីឌីដូចធម្មតាវិញស្ថានភាពក្នុងទីក្រុងទាំងមូលមានភាពធុស្រាជាងមុនចាប់ពីថ្ងៃនោះមកក្នុងទីក្រុងធំធំនៅពេលព្រឹកគេនិយាយរឿងមួយឲ្យពេលយកលុយចូលកេងគេនិយាយរឿងមួយទៀត ចាប់ពីពេលនោះមកទីក្រុងដរធំនឹងមុំីញឹកដែលក្មេងស្រីតូចនឹងឌីឌីរស់នៅត្រូវបានគេហៅថាជាទីក្រុងនៃរឿងនីតិរឿងទីក្រុងនៃរឿងនីតិរឿងចាប់ដោយបរបោសូមអរគុណដែលបានស្ដាប់ដល់ចប់សូមចុច subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណជួបគ្នានៅវីដេអូក្រោយៗទៀត